Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. สวัสดีอัลลูนสดับคิติมิตรัยขนมกัมพิธีพิสัยระบอ VOA วิชุสำเร็จสหรัฐอเมริกในกรุงไทพุทธตีดับประมูลคายคมเพียชนำปีปอนบุญนี้ขยมเชียงปูจินนังสหการีวีโอเอวิชุสำเร็จสหรัฐอเมริกสมสวากรมอลุกเนปีรัฐนีวาสินตันต่อตอนนี้ลูกเชียงสมัยสมจูนดามเรียงปรมีนสำคัญสำคัญปุ๊บปุ๊บเลยตบตัวนังกบกำจุมรุลตะมุกตะการจุมรุมกรมปัตตกอขนมติกรงคิวกราวปีมนุษย์ประมูลเนบันสลับขนมกาปะตุกิกเนียลูกคารีอันเชิงเตสนาประเทศตุนิซีลำใบสอสาคอมนายตุมรงประเทศกุเรคังตบงสวากุมระบายกาองกาสหประชาชาติอัมพีการรุมลูกเลือสถิตมนุษย์ขนมประเทศกุเรคังจึงขนมกาปซายระบาว VOA วิชุสำเร็จสหรัฐอเมริกในปีพฤษนี้ปีเรตินีพนมปิงมีสกดายริกาปีบรรทออปีบานบอสตีตั้งต่อวานในคำมกตุลากาแคดพูสัตอารยาปีชิดมุสปดาปรอดในรงครัวในซาตุมนอในทลีประหายจัดสกรูซาบานเตอร์อัญญาโทเชนเลียเตอร์ขังกลายตีรวมแคดขณะในหลายนักเรียนคณะที่เตอร์โบเนี่ยมันในสลอปเนี่ยมันดูเช่นมันอายเตอร์รูเชลองโคนโตโคนกายจีวงวายอย่างนั้นหมดนะหายปีริชินีบางเกาะมีสกดายริกาปีกาต่อวานโดยหังซาประชังรัฐปิบาไทยហើយនឹងពីទីក្រុងហាណូយមានសេចក្តីរាយការណ៍ពីអ្នកសរសេរប្លុកដល់ល្បីល្បាញម្នាក់របស់វៀតណាមបានចាញ់ការប្តឹងអ៊ូតូសូមឲ្យលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលជូនដោយលោកឈឹមសមេតកាលពីយប់ថ្ងៃអង្គារពួកប៉ូលីសទប់ទល់នឹងកុបកម្មអ៊ុយក្រែនបានប្រើប្រាស់ឡានបាញ់ទឹកនៅពេលពួកគេជំរុញទៅមុខទៅកាន់ក្រុមបាតុករប្រឆាំងនឹងរដ្ឋាភិបាលនៅក្នុងតំបន់កដាលនៃទីក្រុងឃីវនៅក្រោយការប៉ះទង្គិចគ្នាដ៏ឃោរឃៅមួយថ្ងៃដែលនៅក្នុងនោះមានមនុស្ស9នាក់បានត្រូវសម្លាប់ក្រុមបាតុករបានគ្រវែងដបដុតសាំងនិងដុំថ្មហើយបានបាញ់កំជួលដាក់ពួកប៉ូលីសដែលបានឡោមព័ទ្ធជំរុំក្រុមប្រឆាំងនៅក្នុងទីលានឯករាជ្យក្នុងទីក្រុងឈីវដែលគេស្គាល់ថាមេដានពួកគេក៏បានដុតកង់ឡាននិងដុតឈើដើម្បីរារាំងពួកប៉ូលីសកុំឲ្យចូលទៅក្នុងជំរុំពួកគេមនុស្ស9នាក់បានត្រូវសម្លាប់ការពីពេលមុននេះការពីខាងអង្គារនៅពេលដែលពួកប៉ូលីសនិងក្រុមបាតុករបានប្រយុទ្ធគ្នានៅជិតអាគាររដ្ឋសភានៅក្នុងរដ្ឋធានីនៃប្រទេសអ៊ុយក្រែនការពីខាងអង្គារលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក John Kerry បានអញ្ជើញទៅបំពេញទស្សនកិច្ចដែលមិនបានប្រាប់ឲ្យដឹងជាមុនក្នុងប្រទេសទូនីស៊ីដើម្បីសរសើរការជឿនលឿននៅក្នុងប្រទេសនេះដែលចលនានិតិខរដូវអារ៉ាប់បានចាប់ផ្ដើមនៅទីនោះកាលពី3ឆ្នាំមុននេះលោក Kerry បានជួបនៅក្នុងទីក្រុងទូនីសជាមួយលោកប្រធានាធិបតី Monsef Marzouki ដោយបាននិយាយប្រាប់លោកថាសហរដ្ឋអាមេរិកមានការពេញចិត្តខ្លាំងណាស់នឹងវិធានការដែលលោកបានចាត់ដោយរោគវិធីដោះស្រាយប្រកបដោយភាពសមហេតុសមផលដល់អន្តរកាលលោក Kerry បានមានប្រសាសន៍ថារដ្ឋធម្មនុញ្ញថ្មីនៃប្រទេសទូនីស៊ីដែលបានទទួលសេចក្តីអនុម័តកាលពីខែមករាអាចជាគំរូមួយដល់ប្រទេសឯទៀតនៅក្នុងតំបន់នោះលោកបានពណ៌នាឯកសារនេះថាមានឫសគល់ពីគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យគឺសមភាពសេរីភាពសន្តិសុខឱកាសសេដ្ឋកិច្ចនិងវិធានច្បាប់គេរំពឹងថាលោក Kerry ក៏នឹងជួបជាមួយពួកមន្ត្រីទូនីស៊ីអតីតដែរនៅក្នុងទស្សនកិច្ចក្នុងរយៈពេលខ្លីរបស់លោកនៅក្នុងប្រទេសនេះពួកប្រទេសមហាអំណាចទាំង6និងប្រទេសអ៊ីរ៉ង់បានចាប់ផ្ដើមធ្វើកិច្ចចរចាគ្នាជុំថ្មីមួយកាលពីថ្ងៃអង្គារក៏ប៉ុន្តែមិនបានផ្ដល់សារៈសំខាន់ខ្លាំងដល់ឱកាសនៃការមានកិច្ចព្រមព្រៀងមួយសម្រាប់រយៈពេលយូរដើម្បីធ្វើឲ្យប្រកាសប្រជាថាកម្មវិធីប៉ារម៉ាណូរបស់ប្រទេសអ៊ីរ៉ង់មានលក្ខណៈសន្តិភាពទីនៅពេលដែលកិច្ចចរចាក្នុងទីក្រុងវៀនប្រទេសអូទ្រីសកំពុងប្រព្រឹត្តទៅលោកអនុរដ្ឋមន្ត្រីក្រសួងការបរទេសអ៊ីរ៉ង់អាបាសអារ៉ាក់ឈីបានមានប្រសាសន៍ថាប្រទេសលោក
និងមិនធ្វើតាមការគាបសង្កត់អន្តរជាតិឲ្យខ្លួនរុះរើកន្លែងប៉ារម៉ាណូរបស់ផងខ្លួនទេពួកអ្នកធ្វើការចរចាកំពុងខិតខំព្យាយាមធ្វើការចរចាបន្ថែមលើកិច្ចព្រមព្រៀងបណ្ដោះអាសន្នមួយដែលបានត្រូវសម្រេចកាលពីខែវិច្ឆិកាដែលអំពាវនាវឲ្យប្រទេសរងកាត់បន្ថយសកម្មភាពប៉ារម៉ាណូជំរងចម្រាស់បំផុតរបស់ផងខ្លួនជាថ្នូរនឹងការសម្រាលការដាក់ទណ្ឌកម្មដែលមានកម្រិតកាលពីថ្ងៃអង្គារក្រុមបាតុករប្រឆាំងនឹងរដ្ឋាភិបាលថៃបានប្រយុទ្ធនឹងពួកប៉ូលីសទប់ទល់នឹងកុបកម្មដែលបានខិតខំប្រឹងប្រែងរុះរើកន្លែងធ្វើបាតុកម្មក្នុងទីក្រុងបាងកកបណ្ដាលឲ្យមនុស្សយ៉ាងតិចណាស់4នាក់ស្លាប់នៅក្នុងការបាញ់កាំភ្លើងតគ្នាបាតុករ3នាក់និងប៉ូលីសម្នាក់បានត្រូវសម្លាប់នៅក្នុងការប្រយុទ្ធគ្នានៅជិតទីស្នាក់ការនាយករដ្ឋមន្ត្រីនៅក្នុងរាជធានីនៃប្រទេសថៃពួកមន្ត្រីបាននិយាយថាមនុស្សប្រមាណ60នាក់បានត្រូវរបួសហើយមានបាតុករប្រមាណ100នាក់បានត្រូវចាប់ខ្លួនគេបានឃើញហើយលឺសូស្នូក្របបាច់ផ្សែងការបាញ់កំភ្លើងនិងការផ្ទុះនៅក្នុងការប្រយុទ្ធគ្នាកាលពីពេលថ្ងៃត្រង់ហើយភិក្ខុទាំងពីរហាក់ដូចជាបានប្រើប្រាស់អាវុធប្រឆាំងគ្នាផងដែរកាលពីពេលមុននេះពួកប៉ូលីសបានសន្យាថាមិនប្រើប្រាស់អំពើហិង្សានៅក្នុងកិច្ចខិតខំប្រឹងប្រែងរបស់ពួកគេដើម្បីរុះរើជំរុំក្រុមបាតុករដែលបានខិតខំព្យាយាមបណ្តេញលោកស្រីនាយករដ្ឋមន្ត្រីបណ្ដោះអាសន្នយិងលក្ខិនវត្តឲ្យចេញពីដំណែងនោះទេអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិប្រចាំប្រទេសភូមា Thomas Quintana បានត្រូវអនុញ្ញាតឲ្យទៅជួបពិភាក្សាជាមួយមន្ត្រីជាន់ខ្ពស់នានាក្នុងរដ្ឋាភិបាលភូមានិងទៅទស្សនាតំបន់ដែលមានទំនាស់គ្នាខាងជាតិសាសន៍និងខាងផ្នែកបរិស្ថានសេវាផ្នែកផ្សាយជាភាសាភូមានៃ VOA សំឡេងសហរដ្ឋអាមេរិករីកាថានៅក្នុងដំណើរស្វែងយល់ពីស្ថានភាពសិទ្ធិមនុស្សលើកនេះលោកវិនតាណាមិនបានជួបពិភាក្សាជាមួយលោកប្រធានាធិបតីភូមាថេនសិនទេតែលោកបានជួបពិភាក្សាជាមួយលោកសៃអងសានស៊ូជីមេដឹកនាំក្រុមប្រឆាំងនៅក្នុងប្រទេសភូមាលោកវិនតាណានឹងធ្វើសន្និសីទសារព័ត៌មាននៅថ្ងៃនេះអំពីលទ្ធផលនៃកិច្ចប្រជុំទាំងនោះនៅក្នុងប្រទេសភូមាកាលពីថ្ងៃអង្គារប្រទេសកូរ៉េខាងត្បូងបានស្វាគមន៍របាយការណ៍មួយរបស់គណៈកម្មការអង្គការសហប្រជាជាតិដែលបានកោតទោសយ៉ាងខ្លាំងដល់ការរំលោភលើសិទ្ធិមនុស្សក្នុងប្រទេសកូរ៉េខាងជើងហើយបានសន្យាថានឹងធ្វើការយ៉ាងជិតស្និទ្ធជាមួយសហគមន៍អន្តរជាតិដើម្បីកែលម្អស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសកូរ៉េខាងជើងផ្នែកផ្សាយជាភាសាកូរ៉េនៃ VOA សំឡេងសហរដ្ឋអាមេរិកបានរាយការណ៍ថាសកម្មភាពនេះមានឡើងនៅពេលដែលប្រទេសកូរ៉េខាងជើងឈូងដៃទៅរកប្រទេសកូរ៉េខាងត្បូងដោយធ្វើការលួងលោមប្រទេសកូរ៉េទាំងពីរបានធ្វើការប្រជុំកម្រិតខ្ពស់កាលពីសប្តាហ៍មុនហើយបានយល់ស្របគ្នាមិននិយាយបង្ខូចបង្កាច់គ្នាទៅវិញទៅមកទីប្រទេសចិនបានច្រានចោលការចោទប្រកាន់មួយដោយគណៈកម្មការស៊ើបអង្កេតមួយរបស់អង្គការសហប្រជាជាតិអំពីសិទ្ធិមនុស្សដែលថារដ្ឋាភិបាលក្រុងប៉េកាំងបានជួយនិងបានជំរុញឲ្យមានឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិដោយបានបញ្ជូនត្រឡប់ទៅកាន់ប្រទេសកូរ៉េខាងជើងវិញដែលជាសម្ព័ន្ធមិត្តរបស់ផងខ្លួននៅពួកជនរត់ចោលជួពីប្រទេសកូរ៉េខាងជើងអ្នកស្រីហួយុនជីងអ្នកនាំពាក្យស្ត្រីអ្នកនាំពាក្យនៃក្រសួងការបរទេសចិនបាននិយាយកាលពីថ្ងៃអង្គារថាប្រទេសចិនមិនអាចទទួលយកអ្វីដែលអ្នកស្រីហៅថាការចាប់ប្រកាន់គ្មានសមហេតុសមផលដែលបានធ្វើឡើងនៅក្នុងរបាយការណ៍នៃការស៊ើបអង្កេតនេះដែលបានត្រូវបោះពុម្ពផ្សាយកាលពីមួយថ្ងៃមុននេះលោកអ្នកកំពុងស្ដាប់កម្មវិធីរបស់ VOA សំឡេងសហរដ្ឋអាមេរិកដែលផ្សាយចេញពីរដ្ឋធានី Washington បន្ទាប់ពីបានបោះទីតាំងតវ៉ាខាងមុខតុលាការខេត្តពោធិ៍សាត់ជិតមួយសប្តាហ៍កន្លងមកពលរដ្ឋដែលរងគ្រោះដោយទំនាស់ដីធ្លីប្រហែល70គ្រួសារបានត្រូវអាជ្ញាធរជន្លៀសទៅខាងក្រៅទីរួមខេត្តពលរដ្ឋក្រីក្រទាំងនេះបានអះអាងថានាពេលនេះខ្លួនកំពុងប្រឈមនឹងភាពអនាថាក្រោយពីបានបណ្ដេញចេញដោយបង្ខំនេះលោកហ៊ុនធីរ៉ានៃ VA ជួយសេចក្តីរាយការណ៍ពុះស្ដារអំពីរឿងនេះអាជ្ញាធរខេត្តពោធិ៍សាត់បានបណ្ដេញប្រជាពលរដ្ឋដែលរងគ្រោះដោយទំនាស់ដីធ្លីប្រហែល70គ្រួសារចេញពីមុខតុលាការខេត្តដែលនៅទីនោះពួកគេបានបោះទីតាំងតវ៉ាជិតមួយសប្តាហ៍កន្លងទៅហើយ
ការតវ៉ានេះគឺដើម្បីសុំឲ្យតុលាការប្រកោដដីដែលរឹបអូសត្រឡប់ឲ្យពួកគេវិញនិងស្នើឲ្យមានការដោះលែងពលរដ្ឋម្នាក់ឈ្មោះសិនសៀនដែលបានខ្វាក់ខ្លួនក្នុងការជួបបង្ក្រាបការពីសប្តាហ៍មុនលោកលៀងឆៃលេងអាយុ43ឆ្នាំដែលជាអ្នកតវ៉ាម្នាក់ថ្លែងថាក្រុមសមត្ថកិច្ចបានប្រើកម្លាំងរុញច្រានពួកលោកចេញពីតុលាការខេត្តពោធិ៍សាត់រហូតដល់បរិវេណខាងក្រៅទីរួមខេត្តនេះដោយដើរទៅមុខលេងរួចពួកលោកបានបង្ខំចិត្តយកទីតាំងដីទំនេរមួយចម្ងាយប្រមាណ5គីឡូម៉ែត្រពីទីរួមខេត្តនេះដើម្បីស្នាក់នៅជាបណ្ដោះអាសន្នស្នាក់នៅឡើយនេះគេដេញកណាទីទៅព្រោះមានមនុស្សស្លាប់មានមនុស្សដួលអញ្ចឹងមិនអាចទៅរួចទេបងកូនតូចកូនតាជួយវងវាយអញ្ចឹងបងទៅបីគេរុញច្រានសាច់ជើងមិនក៏ទៅមករួចទៀតដែរទឹកមួយបែរម្នាក់ម្នាក់ពីរថ្ងៃបីថ្ងៃមិនដែលបានទឹកមួយបងបើទឹកហូបវិញមានអង្គការខ្លះគាត់ជួយឧបត្ថម្ភបាយទាំងនេះណាបងណាហើយឬក៏ប្រជាពលរដ្ឋគាត់ឃើញបើអាណាចូលជាងគាត់ជួយជាទឹកសុទ្ធមួយយ៉ាងយូរម្នាក់មួយយូរពីរយូរអញ្ចឹងបងណាកាលពីថ្ងៃទី12ខែកុម្ភៈមានលំនៅឋានប្រជាពលរដ្ឋប្រហែល300ខ្នងក្នុងនោះ100ខ្នងនៅស្រុកវាវែងខេត្តពោធិ៍សាត់និង200ខ្នងទៀតនៅក្នុងស្រុកស្នួរខេត្តក្រចេះត្រូវបានអាជ្ញាធរដុតបំផ្លាញចោលទាំងស្រុងនិងបានចាប់ខ្លួនស្ត្រីម្នាក់ផងដែរក្រុមអាជ្ញាធរបានអះអាងថានេះដោយសារប្រជាពលរដ្ឋទាំងនោះបានរស់នៅក្នុងព្រៃអភិរក្សរបស់រដ្ឋដោយខុសច្បាប់ដោយឡែកក្រុមប្រជាពលរដ្ឋអះអាងថាពួកគេបានរៀនដីនៅស្រុកវាវែងខេត្តពោធិ៍សាត់ចន្លោះពី3ទៅ7ឆ្នាំមកហើយដោយសារពួកគេគ្មានដីធ្វើស្រែចម្ការហើយមានជីវភាពសោកសៅពេកពលរដ្ឋក្រីក្រទាំងនេះថ្លែងថាតាំងពីថ្ងៃដែលអាជ្ញាធរបណ្ដេញពួកគេចេញមកពួកគេកំពុងប្រឈមនឹងការរស់នៅដោយអនាថាគ្មានផ្ទះសម្បែងលោកឆៃឈីវអភិបាលស្រុកវាវែងដែលបានដឹកនាំកម្លាំងចុះទៅបង្ក្រាបនេះថ្លែងថាអាជ្ញាធរធ្លាប់បានផ្ដល់ដីសម្បត្តិមួយកន្លែងក្នុងខេត្តនេះដល់ពួកគេរួចមកហើយប៉ុន្តែពួកគេនៅតែត្រឡប់មករស់នៅទីតាំងចាស់ដែលជាព្រៃការពារជីវៈចម្រុះវិញលោកឆៃឈីវអំពាវនាវឲ្យប្រជាពលរដ្ឋទាំងនោះត្រឡប់ទៅរស់នៅក្នុងដីសម្បត្តិនោះវិញបញ្ហាប្រជាពលរដ្ឋនោះគឺយើងបានរៀបចំដីសង្គមឲ្យគាត់មកទម្លាក់មកព្រោះខ្ញុំបានចាត់តាំងព្រៃប្រចាំការនៅកន្លែងខ្លួនដល់ស្រេចតែលើកឡើងគាត់ជាថាបញ្ហាប៉ុន្តែគេរស់នៅក្នុងគុកដីគេមិនឲ្យដាក់ឲ្យពួករៀបចំទីផ្ទះសាលារៀនអីឡើងវិញវាមិនអាចឆ្លងផ្ទះបានណាប៉ុន្តែក្រុមប្រជាពលរដ្ឋអាងថាដីសម្បត្តិសង្គមគិច្ចដែលផ្ដល់ឲ្យនោះជាតំបន់រាំងស្ងួតនិងគ្មានទឹកសម្រាប់ប្រើប្រាស់និងដាំដំណាំចំណែកឯការសន្យាជីកស្រះនិងសង់សាលារៀនឲ្យពួកគេក៏អាជ្ញាធរមិនបានអនុវត្តទៅពួកគេបង្ខំចិត្តត្រឡប់មករស់នៅកន្លែងដើមវិញកញ្ញាមិត្តសមួនអ្នកខ្លំមើលការរំលោភសិទ្ធិមនុស្សអង្គការលីកាដូប្រចាំខេត្តពោធិ៍សាត់យល់ថាការដែលបណ្ដាយឲ្យពលរដ្ឋក្រីក្រទាំងនោះរស់នៅតាមចិញ្ចើមថ្នល់បែបនេះជាការខុសឆ្គងមួយរបស់សមាជិកសម្រាប់ខាងខ្ញុំសង្គមសិវិលណាអត់ទោះជាប្រជាពលរដ្ឋហ្នឹងគាត់យ៉ាងម៉េចក៏ដោយអញ្ចឹងត្រូវតែអញ្ញាធម៌មានសមត្ថកិច្ចនេះគួរតែមានដំណោះស្រាយបានសមរម្យសម្រាប់ពួកគាត់ឥឡូវយើងគិតមិនបើមិនឲ្យគាត់ធ្វើការតបបាននៅទីនេះហើយបដិងគាត់ឲ្យគាត់ទៅនៅណាបើកន្លែងនោះផ្ទះត្រូវដុតចោលអស់អត់ឲ្យចូលទៅនៅព្រោះថាតើគាត់មានអីជាទីពឹងទៀតសម្រាប់ពួកគាត់ដែរឡែកក្រុមប្រជាពលរដ្ឋប្រមាណ200គ្រួសារទៀតក្នុងស្រុកស្នួរខេត្តក្រចេះដែលត្រូវបានអញ្ញាធម៌ដុតបំផ្លាញខ្ទមរបស់ខ្លួននៅថ្ងៃជាមួយគ្នានោះភីច្រើនកំពុងបន្តរស់នៅលើទីតាំងចាស់របស់ខ្លួនឬភីខ្លួនទៅនៅកន្លែងក្បែរក្បែរនោះជាបណ្ដោះអាសន្នលោកគុំកំលីអភិបាលស្រុកស្នួរថ្លែងថាខាងអាជ្ញាធរក្រុងនឹងផ្ដល់ដីសម្បត្តិសង្គមគិច្ចដល់ពលរដ្ឋទាំងនោះនៅកន្លែងផ្សេងវិញប្រសិនបើពួកគេដាក់សំណើសុំប៉ុន្តែបើតាមប្រជាពលរដ្ឋនៅទីនោះអះអាងថាពួកគេបានដាក់សំណើនេះទៅអាជ្ញាធរជាង3ឆ្នាំមកហើយប៉ុន្តែនៅតែមិនទាន់បានទទួលដីសម្បត្តិតាមការសន្យាពីរាជធានីភ្នំពេញខ្ញុំខូនធីរ៉ា VOA លោកអ្នកនាងជាទីមេត្រី VOA មានវីដេអូជាច្រើនដែលទាក់ទងនឹងប្រទេសកម្ពុជានៅក្នុងគេហទំព័ររបស់យើង khmer.voanews.com លោកអ្នកអាចទស្សនាវីដេអូទាំងនេះដើម្បីជ្រាបយល់នៅព័ត៌មានថ្មីៗទាក់ទងនឹងប្រធានបទផ្សេងៗដែលមានរួមទាំងរឿងសាលាក្តីខ្មែរក្រហមសុខភាពបរិស្ថានអក្រិតកម្មសិទ្ធិមនុស្សនិងរឿងសំខាន់ដទៃទៀតសូមលោកអ្នកចុចលើពាក្យទូរទស្សន៍នៅរូបាខាងលើហើយចុចលើវីដេអូណាដែលលោកអ្នកចង់ទស្សនាសូមអរគុណនៅក្នុងប្រទេសថៃមានមនុស្សយ៉ាងតិច4នាក់ត្រូវសម្លាប់និងរាប់សិបនាក់ទៀតរងរបួស
ខណៈដែលកងកម្លាំងសមត្ថកិច្ចរដ្ឋាភិបាលបានចូលបោះសម្អាតទីកន្លែងធ្វើបាតកម្មប្រឆាំងរដ្ឋាភិបាលក្នុងទីក្រុងបាងកកលោករ៉ុនកូប៊ិនរាយការណ៍ពីទីក្រុងបាងកកមកថាការប៉ះទង្គិចនេះកើតមានឡើងខណៈដែលគណៈកម្មការជាតិប្រឆាំងអំពើពុករលួយ NACC បានអំពាវនាវឲ្យលោកស្រីនាយករដ្ឋមន្ត្រីយីងឡាក់ឈីណាវ៉ាត់ឆ្លើយសំណួរអំពីទួលនីតិរបស់លោកស្រីនៅក្នុងគម្រោងដ៏ចម្រូងចម្រាសគ្រប់គ្រងតម្លៃស្រូវអង្ករលោកសង្សផាតប្រាយសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅការប៉ះទង្គិចនៅពេលប្រលឹមក្នុងទីក្រុងបាងកកកើតមានឡើងខណៈដែលកម្លាំងសមត្ថកិច្ចបានចូលទៅបោសសម្អាតកន្លែងធ្វើបាតកម្មប្រឆាំងរដ្ឋាភិបាលនានានៅទូទាំងទីក្រុងនេះនិងដើម្បីបើកការិយាល័យរដ្ឋឡើងវិញដែលត្រូវបិទជាច្រើនសប្តាហ៍មកហើយដោយសារមានបាតកម្មក្រុមប៉ូលីសបានប្រើប្រាស់គ្រាប់បែកផ្សែងគ្រាប់កំភ្លើងជ័រនិងកំភ្លើងពិតដើម្បីបំបែកក្រុមបាតកោប្រមាណ 2,000 នាក់ដែលកាន់កាប់ទីលានមួយនៅជិតការិយាល័យផ្លូវការរបស់លោកស្រីនាយករដ្ឋមន្ត្រីយីងឡាក់ឈីណាវ៉ាត់ភាគីទាំងសងខាងត្រូវគេមើលឃើញថាទំនងបានប្រើកំភ្លើងនៅក្នុងការប្រយុទ្ធគ្នាតាមផ្លូវសាធារណៈលោកសុណៃប៉ាសុអ្នកស្រាវជ្រាវជាន់ខ្ពស់របស់អង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch ដែលមានមូលដ្ឋាននៅទីក្រុង New York សហរដ្ឋអាមេរិកនិយាយថាការបាញ់តទល់គ្នានេះបញ្ជាក់ថាមានក្រុមសកម្មប្រយុទ្ធធ្វើការបង្កប់នៅក្នុងចំណោមក្រុមបាតកោដែលប្រយុទ្ធនឹងក្រុមប៉ូលីស Resistance appear to be much more fierceAnd when police deploy tear gas ការទប់ទល់របស់ក្រុមបាតកោហាក់ដូចមានភាពខ្លាំងខ្លាណាស់ហើយនៅពេលដែលក្រុមប៉ូលីសប្រើគ្រាប់បែកផ្សែងនិងគ្រាប់កំភ្លើងជ័រមានបាតកោខ្លះបានបាញ់តបវិញដោយប្រើគ្រាប់កំភ្លើងពិតនិងអាវុធសម្រាប់ធ្វើសង្គ្រាមដូចជាកំភ្លើងបាញ់គ្រាប់បែក M79 ដែលបានបណ្ដាលឲ្យស្លាប់ប៉ូលីសម្នាក់និងរបួសជាច្រើនអ្នកហើយបានបណ្ដាលឲ្យមានការប្រយុទ្ធគ្នាតាមទីផ្លូវសាធារណៈរវាងភាគីទាំងពីរក្រោយការប្រយុទ្ធគ្នាដោយកំភ្លើងក្រុមប៉ូលីសបានដកថយវិញប៉ុន្តែលោកឆាលឹមយងបាងរុងមន្ត្រីទទួលបន្ទុកប្រតិបត្តិការសន្តិសុខដែលទទួលអនុវត្តក្រឹត្យប្រកាសអាសន្នហើយដែលលោកជារដ្ឋមន្ត្រីក្រសួងការងារផងដែរនោះថ្លែងថាលោកនឹងជំរុញបន្តផែនការបោសសម្អាតទីតាំងបាតកម្មនានាបាតកម្មប្រឆាំងរដ្ឋាភិបាលបានចាប់ផ្ដើមកាលពីពាក់កណ្ដាលខែមករានៅក្នុងយុទ្ធនាការមួយរៀបចំដោយក្រុមប្រឹក្សាប្រជាជនសម្រាប់កំណែទម្រង់តាមបែបលទ្ធិប្រជាធិបតេយ្យ PDRC ដែលមានទំនាក់ទំនងជាមួយគណៈបកប្រជាធិបតេយ្យដែលជាគណៈបកប្រឆាំងដើម្បីបង្ខំឲ្យលោកស្រីយីងឡាក់លាលែងពីតំណែងប៉ុន្តែផ្ទុយទៅវិញរដ្ឋាភិបាលថៃបានសម្រេចចិត្តឲ្យមានការបោះឆ្នោតមុនចប់អាណត្តិវិញកាលពីថ្ងៃទី2ខែកុម្ភៈដែលការបោះឆ្នោតនេះត្រូវរំខានខ្លះដោយក្រុម PDRCនឹងបណ្ដាលឲ្យមនុស្សរាប់ពាន់នាក់មិនអាចបោះឆ្នោតបានឥឡូវនេះលោកស្រីយីងឡាក់កំពុងប្រឈមនឹងបញ្ហាថ្មីថ្មីទៀតតាក់ទងទៅនឹងការចាត់ចែងរបស់លោកស្រីចំពោះគម្រោងទិញស្រូវមួយដែលអ្នករិះគន់ថាមានជាប់តាក់ទងនឹងអំពើពុករលួយនិងការបាត់បង់លុយរាប់ពាន់លានដុល្លារកាលពីថ្ងៃអង្គារគណៈកម្មការជាតិប្រឆាំងអំពើពុករលួយរបស់ថៃហៅកាត់ថា NACC បានចេញសេចក្តីប្រកាសក្រោយពីបានធ្វើការស៊ើបអង្កេតថានឹងដាក់ពាក្យចោទប្រកាន់ជាផ្លូវការចំពោះលោកស្រីយីងឡាក់លោក Chris Baker អ្នកនិពន្ធនិងជាអ្នកអត្ថាធិប្បាយមួយរូបអំពីនយោបាយប្រទេសថៃនិយាយថាប្រព័ន្ធតុលាការត្រូវគេរំពឹងថានឹងដើរតួនាទីសំខាន់មួយនៅក្នុងការសម្រេចជោគវាសនារបស់លោកស្រីនាយករដ្ឋមន្ត្រី The movement on the courts and particularly on the Counter Corruption Commission case against Yingluck like, I think that's still ចំណាត់ការរបស់តុលាការជាពិសេសក្នុងករណីប្រឆាំងអំពើពុករលួយចំពោះលោកស្រី Yingluck រឿងនេះនៅតែមានសារៈសំខាន់ខ្លាំងណាស់ហើយទំនងខ្លាយជាផ្នែកដ៏សំខាន់នៃដំណាក់កាលចុងក្រោយវាទំនងណាស់ថានឹងមានរូបមន្តទុកមុខឲ្យគ្នាសម្រាប់ភិក្ខុទាំងសងខាងគឺថាថ្មីបើលោកសុធិបបានបរាជ័យហើយក្តីក៏លោកស្រីយីងឡាក់ក៏ត្រូវដកថយដែរហើយអ្វីដែលលំបាកនៅពេលនេះគឺត្រូវរករូបមន្តមួយដែលមានលក្ខណៈទុកមុខដូចនេះព្រមទាំងរូបមន្តខាងផ្លូវច្បាប់ដើម្បីអាចធ្វើដូចនេះបានជាអ្វីដែលស្ថិតនៅក្នុងក្របខ័ណ្ឌរដ្ឋធម្មនុញ្ញគណៈកម្មការប្រឆាំងអំពើពុករលួយបានកោះហៅលោកស្រីយីងឡាក់ឲ្យចូលបង្ហាញខ្លួននៅថ្ងៃទី27ខែកុម្ភៈខាងមុខនេះដើម្បីទទួលដឹងឮអំពីបទចោទប្រកាន់ឯកសារដែលត្រូវបញ្ជូនទៅតុលាការកំពូលនឹងតម្រូវឲ្យលោកស្រីនាយករដ្ឋមន្ត្រីដកខ្លួនចេញពីភារកិច្ចការងារជានាយករដ្ឋមន្ត្រីតែមិនតម្រូវឲ្យលោកស្រីលាលែងពីតំណែងទេរហូតដល់ពេលចេញសាក្រមចុងក្រោយស្ដីលោកអ្នកស្ដាប់ជាទីមេត្រីយើងខ្ញុំសូមជម្រាបលោកអ្នកនាងកញ្ញាថា VOA មានកម្មវិធីរៀនភាសាអង់គ្លេស Special English
នៅគេហទំព័រ YouTube រាល់សប្តាហ៍យើងមានមេរៀនថ្មីស្ដីពីសុខភាពកសិកម្មការអភិវឌ្ឍការអប់រំនិងសេដ្ឋកិច្ចសូមលោកអ្នកចូលទៅកាន់ youtube.com/khmer-special-english សូមអរគុណតុលាការក្នុងទីក្រុងហាណូយបានកាត់ទោសលោកលេគួកគួងដែលជាអ្នកសរសេរប្លុកប្រឆាំងដល់ល្បីល្បាញម្នាក់របស់វៀតណាមដោយត្រូវបានជាប់ពន្ធនាគារពីបទបន្លំពន្ធដារកាលពីខែតុលាប៉ូលីសបានរារាំងពួកអ្នកគាំទ្ររបស់លោករាប់រយនាក់មិនឲ្យប្រមូលផ្ដុំគ្នានៅជិតនោះអ្នកស្រី Marian Brown រីការឹងនេះពីរដ្ឋធានីនៃប្រទេសវៀតណាមហើយខ្ញុំជឹងពុជិនប្រាយសម្រួលសេចក្តីរីការនេះជូនដូចតទៅក្រុមមួយដែលមានមនុស្សរហូតដល់200នាក់បានពុះពីអាកាសធាតុដ៏ត្រជាក់សើមកាលពីព្រឹកថ្ងៃអង្គារម្សិលមិញដើម្បីអំពាវនាវឲ្យដោះលែងលោកលេគួកគួនអ្នកសរសេរប្លុកដ៏ល្បីល្បាញម្នាក់របស់វៀតណាមលោកគួងអាយុ42ឆ្នាំជាមេធាវីដែលបានចេញពីសាលាច្បាប់និងជាអ្នកកាន់សាសនាកាតូលិកដ៏ស្មោះត្រង់ម្នាក់បានទៅតុលាការនោះបញ្ជាឲ្យដាក់គុកលោក2ឆ្នាំ6ខែនៅក្នុងខែតុលាពីបទលួចបន្លំពន្ធដារការចោទប្រកាន់នេះបានទៅប្រកាសប្រឆាំងដោយអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch ថាជាហេតុផលខាងនយោបាយបន្ទាប់ពីការកាត់ទោសអស់ពាក់កណ្ដាលថ្ងៃកាលពីថ្ងៃអង្គារសាឡាអូតូបានរក្សាការជាប់ទោសរបស់លោកវងមនុស្សដែលគាំទ្រលោកគួងនៅក្នុងទីក្រុងហាណូយមានបំណងដើរឆ្ពោះទៅកាន់សាឡាអូតូក៏ប៉ុន្តែប៉ូលីសបានបិទផ្លូវហើយបានឡោមព័ទ្ធពួកគេអស់រយៈពេលជាច្រើនម៉ោងក្នុងចំណោមពួកអ្នកគាំទ្រនោះមានលោកលេគួកខ្វៀតដែលជាប្អូនប្រុសរបស់លោកគួងថ្លែងនៅមុនពេលការកាត់ទោសត្រូវបានប្រកាសលោកខ្វៀតបាននិយាយថាលោកគ្មានសតិធិនិយមអំពីលទ្ធផលនៃការកាត់ទោសនេះទេI don't hope about your justice from this trial ខ្ញុំគ្មានសង្ឃឹមថាមានយុត្តិធម៌សម្រាប់ការកាត់ទោសនេះទេមេធាវីគ្មានសិទ្ធិចេញចោលតុលាការមនុស្សជាច្រើនត្រូវគេរារាំងមិនឲ្យទៅកាន់តុលាការដើម្បីសម្ដែងការគ្រប់គ្រងរបស់ខ្លួនខ្ញុំមិនសង្ឃឹមថាមានយុត្តិធម៌នោះទេខ្ញុំគ្មានសង្ឃឹមទេលោកគួងបានមើលការខុសត្រូវក្រុមហ៊ុនពីគ្រោះយោបល់មួយហើយនៅពេលទំនេរបានសរសេរប្លុកដែលដាក់ឈ្មោះផ្ទាល់របស់ខ្លួនដែលរាយការណ៍ពីសិទ្ធិពលរដ្ឋរបបនយោបាយពហុបកហើយនិងសេរីភាពខាងសាសនាការកាត់ទោសលោកនៅក្នុងខែតុលាបានធ្វើឲ្យមានការរិះគន់ពីក្រុមអង្គការសិទ្ធិមនុស្សហើយនិងរដ្ឋាភិបាលបរទេសស្ថានទូតសហរដ្ឋអាមេរិកនៅក្នុងទីក្រុងហាណូយប្រាប់ឲ្យដឹងថាការប្រើប្រាស់ច្បាប់ពន្ធដារដើម្បីដាក់គុកអ្នករិះគន់រដ្ឋាភិបាលជាការរំខានចិត្តកាលពីខែវិច្ឆិកាក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិស្ដីពីការឃុំឃាំងតាមអំពើចិត្តបានអំពាវនាវឲ្យដោះលែងលោកខ្វាងជាបន្ទាន់បើពុំដូច្នោះទេការកាត់ទោសលោកឲ្យជាប់ទោសត្រូវតែធ្វើការសើរើពិនិត្យមើលឡើងវិញដោយតុលាការឯករាជ្យមួយលោកហាហ៊ីសុនមេធាវីម្នាក់របស់លោកខ្វាងនិយាយថារឿងនេះមិនគួរយកទៅតុលាការព្រមមិនទាន់ទេក៏ប៉ុន្តែត្រូវដោះស្រាយទៅតាមនីតិវិធីរដ្ឋបាលក្រុមគូសាររបស់លោកប្រាប់ឲ្យដឹងថាលោកគួងបានធ្វើកោតកម្មអត់អាហារអស់រយៈពេលជាច្រើនសប្តាហ៍ដើម្បីទាមទារព្រះគម្ពីរ Bible សិទ្ធិឲ្យបានទទួលឯកសារច្បាប់និងជួបអាចារ្យនៅពេលខ្លះពួកបាតកោបានប៉ះទង្គិចជាមួយប៉ូលីសបន្ទាប់ពីព័ត៌មានត្រូវបានផ្សព្វផ្សាយថាលោកគួងបានសម្លាប់ក្នុងពេលកាត់ទោសនោះខ្ញុំមានមកទៅយើងខ្ញុំបាទមេធាវីសុននិយាយថាលោកគួងមានការហត់នឿយខ្លាំងណាស់ប៉ុន្តែมันបានសំឡប់ទេលោកគួងបានតាក់ទាញការគ្រប់គ្រងពីពួកសកម្មជនគ្រប់មជ្ឈដ្ឋានកាលពីថ្ងៃអង្គារពួកអ្នកគ្រប់គ្រងលោកបានជៀងចម្រៀងអាញ់ឡាអៃមានន័យថាតើអ្នកជានរណាដែលសរសេរដោយលោកវៀតខាងអ្នកលេងភ្លេងនៅក្នុងការឆ្លើយតបដល់ពួកប៉ូលីសដែលបានបង្កើតឬបាតកោប្រឆាំងចិនលោកខាងបានត្រូវជាប់គុកក្នុងឆ្នាំ2012ពីបទធ្វើការឃោសនាប្រឆាំងរដ្ឋនៅក្រោមមាត្រាទី88នៃក្រមព្រហ្មទណ្ឌយោងទៅតាមអង្គការសិទ្ធិមនុស្ស Human Rights Watch ដែលប្រាប់ឲ្យដឹងនៅក្នុងឆ្នាំ2013ថាបុរសទាំងពីរនាក់ស្ថិតនៅក្នុងចំណោមមនុស្សកាន់តែច្រើនឡើងដែលតុលាការកាត់ទោសពាក់ព័ន្ធនឹងរឿងនយោបាយនៅក្នុងប្រទេសវៀតណាមចាប់តាំងពីឆ្នាំ2010មកមនុស្សយ៉ាងហោចណាស់ក៏63នាក់ដែរបានត្រូវជាប់គុកចំពោះការសម្ដែងមតិខាងនយោបាយដោយសន្តិវិធីនេះ
្នុងការផ្សាយរបស់យើងនៅរាត្រីនេះសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ពីប្រទេសកម្ពុជាអាស៊ីនិងពិភពលោកសូមអរគុណតទៅនេះលោកឈឹមសមិទ្ធសូមជូនព័ត៌មានពិភពលោកសង្ខេបសូមជឿនបាទអរគុណទីភ្នាក់ងារព័ត៌មាន Associated Press បានរាយការណ៍ពីទីក្រុង Jerusalem ថាលោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបានជួបជាមួយជនជាតិសេរីដែលត្រូវរបួសហើយបានទទួលការព្យាបាលនៅឯមន្ទីរពេទ្យអ៊ីស្រាអែលមួយកន្លែងកាលពីថ្ងៃគៀហើយលោកបានបន្ទោសប្រទេសអ៊ីរ៉ង់ដែលបានបណ្តាលឲ្យមានការបង្ហូរឈាមនៅក្នុងប្រទេសសេរីជិតខាងនៅពេលដែលពួកប្រទេសជាមហាអំណាចជួបប្រជុំគ្នានៅក្នុងទីក្រុងយ៉ែនដើម្បីធ្វើការចរចាគ្នាអំពីកម្មវិធីបដិមាណូរបស់រដ្ឋាភិបាលក្រុងតេអ៊ីរ៉ង់លោក Benjamin Netanyahu បានទៅសួរសុខទុក្ខពួកអ្នកជំងឺសេរីនៅក្នុងមន្ទីរពេទ្យមួយក្នុងតំបន់ Golan Heights ដែលនៅទីនោះពួកវិជ្ជបណ្ឌិតអ៊ីស្រាអែលបានព្យាបាលជនជាតិសេរីដែលត្រូវរបួសនៅក្នុងសង្គ្រាមស៊ីវិលដែលឆ្លងកាត់ព្រំដែនចូលទៅក្នុងប្រទេសអ៊ីស្រាអែលទូណាជាប្រទេសអ៊ីស្រាអែលនិងប្រទេសសេរីជាសត្រូវនឹងគ្នាហើយបានប្រយុទ្ធគ្នាក្នុងសង្គ្រាមមួយចំនួនក៏ដោយក៏ប្រទេសអ៊ីស្រាអែលបានផ្ដល់ការព្យាបាលខាងវិទ្យាសាស្ត្រនិងជំនួយមនុស្សធម៌ដល់ជនជាតិសេរីត្រូវរបួសដែលបានទៅដល់ព្រំដែនរបស់ផងខ្លួនទីភ្នាក់ងារព័ត៌មាន AP បានរាយការណ៍ពីទីក្រុងលើកែថាកាលពីថ្ងៃអង្គារអាញាធរអេស៊ីបបានចោទប្រកាន់ជនជាតិអ៊ីស្រាអែល2នាក់និងជនជាតិអេស៊ីប2នាក់ថាបានបង្កើតក្រុមចារកម្មមួយដែលធ្វើការឲ្យប្រទេសអ៊ីស្រាអែលដែលជាការកាត់ក្តីបែបនេះលើកទី2ក្នុងរយៈពេល1ខែមកហើយអគ្គរដ្ឋអាជ្ញាហ៊ីសាំបារកាត់បានចោទប្រកាន់ថាជនជាតិអ៊ីស្រាអែលទាំង2នាក់នេះជាមន្ត្រីនៃក្រសួងស៊ើបការណ៍សម្ងាត់អ៊ីស្រាអែលម៉ូសាដហើយថាជនជាតិអេស៊ីប2នាក់ដែលមានរូបមន្តទាំងស្រីម្នាក់ផងបានផ្ដល់ឲ្យពួកជនជាតិអ៊ីស្រាអែលទាំងនេះនៅព័ត៌មានសម្ងាត់នៃប្រទេសអេស៊ីបជនជាតិអេស៊ីបដែលកំពុងស្ថិតនៅក្នុងការឃុំឃាំងហើយអាញាធរបានចេញដោយការចាប់ខ្លួនសម្រាប់ជនជាតិអ៊ីស្រាអែល2នាក់ទោះណាជាពួករដ្ឋអាជ្ញាមិនដឹងថាជនទាំងនេះនៅទីណាក៏ដោយសមាជិកា2នាក់នៃក្រុមតន្ត្រីរ៉ុករុស្ស៊ី Pussy Riot បានត្រូវដោះលែងក្រោយពីបានជាប់ឃុំឃាំងដោយពួកប៉ូលីសនៅក្នុងទីក្រុង Sochi ដែលជាកន្លែងប្រកួតកីឡាអូឡ িম্প ិករដូវធ្លាក់ទឹកកកក្នុងប្រទេសរុស្ស៊ីនាង Nadzhda Tolokhonnikova និងនាង Maria Alyokhina បានត្រូវដោះលែងកាលពីថ្ងៃអង្គារក្រោយពីបានត្រូវសាកសួរដោយពួកប៉ូលីសដោយបានត្រូវចាប់ប្រកាន់ថាបានលួចរបស់របរពីសន្តាគារមួយកន្លែងលោក David Weiss នៃសហរដ្ឋអាមេរិកបានឈ្នះទទួលរង្វាន់មេដាយមាសនៅក្នុងការប្រកួតកីឡាស្គីភេទបុរសបែប Freestyle Skiing Halfpipe នៅក្នុងការប្រកួតយកមេដាយកាលពីពេលថ្មីៗបំផុតនេះកាលពីថ្ងៃអង្គារនៅក្នុងការប្រកួតកីឡាអូឡ িম্প ិករដូវធ្លាក់ទឹកកកក្នុងទីក្រុង Sochi ប្រទេសរុស្ស៊ីកម្មវិធីផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅវេលាព្រឹកនេះចាប់តែត្រឹមនេះសូមអរលោកអ្នករងចាំស្ដាប់ការផ្សាយរបស់យើងខ្ញុំនៅវេលាយប់នេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុ 25.32 កណ្ដាក់សញ្ញា2និង 190 កណ្ដាក់សញ្ញា5ម៉ែត្រទៅនឹងកម្រិត 11,565 9,325 និង 1,575 kHz សូមអរលោកអ្នកបានប្រកបដោយសុភមង្គលគ្រប់ប្រការអរុនសុស្ដីThis program has come to you from the Voice of America, Washington.